ជនជាតិតៃវ៉ាន់ចំនួន9នាក់ ជាប់ចោលពីបទជួញដូរមនុស្សនៅកម្ពុជាជនទី1ដែលជាក្បាលម៉ាស៊ីននៃបណ្ដាញទុច្ចរិតនេះមានឈ្មោះថាលីឆេងហាវដែលយោងតាមអាញាធរតៃវ៉ាន់គឺបានបង្ខំផ្សព្វផ្សាយតាមបណ្ដាញសង្គមដើម្បីអូសទាញមនុស្សជាច្រើនអ្នកឲ្យទៅធ្វើការនៅកម្ពុជាបណ្ដាញទុច្ចរិតនេះសន្យាខុសច្រើនចំណុចដូចជាថានឹងផ្ដល់ប្រាក់ខែច្រើនៗឬផ្ដល់ប្រាក់កំចីយ៉ាងងាយស្រួលជាដើមដល់ជនរងគ្រោះតែធាតុពិតជនរងគ្រោះត្រូវគេលួង បន្តទៅឲ្យបណ្ដាញទុច្ចរិតផ្សេងទៀតនៅពេលមកដល់កម្ពុជានេះបើផ្អែកតាមការអះអាងរបស់ទូឡាកាតៃវ៉ាន់ លីខាត់ឆ្លងដែនរបស់ជនរងគ្រោះដែលចាញ់បោកគេត្រូវក្រមទុច្ចរិតដកហូតទុកហើយពួកគេត្រូវបង្ខំឲ្យធ្វើការដើម្បីឆោបោកមនុស្សតាមបណ្ដាញអ៊ីនធឺណិតទូឡាការតៃវ៉ាន់អះអាងទៀតថាជនរងគ្រោះត្រូវគេធ្វើទរណកម្មហើយបើចង់ត្រឡប់មកតៃវ៉ាន់វិញគឺត្រូវសងប្រាក់ដល់សន្តិសុខសន្ធភាពឬអាចត្រូវគេលក់បន្តទៅក្រមបណ្ដាញទុច្ចរិតផ្សេងទៀតលីឆេងហាវត្រូវទូឡាការតៃវ៉ាន់កាត់ទោសឲ្យជាប់ពន្ធនាគារចំនួន18ឆ្នាំខណៈ ជនស៊ាំគំនិតក្នុងបណ្ដាញចំនួន8អ្នកផ្សេងទៀតត្រូវជាប់ទោសពន្ធនាគារពី11ទៅ16ឆ្នាំជនជាប់ចោតទាំងអស់បានអះអាងថានឹងបដិងឧទ្ធរគូបញ្ជាក់ថាយោងតាមអាញាធរតៃវ៉ាន់គឺមានជនរងគ្រោះជាជនជាតិតៃវ៉ាន់កាន់តែច្រើនអ្នកបានចិញ្ញមករៀបរាប់អំពីដំណើរផ្សងព្រេងដល់ឈ្មោះចាប់របស់ខ្លួនដែលបានធ្លាក់ខ្លួនចាញ់ការឆបោករបស់បណ្ដាញទុច្ចរិតមកធ្វើការនៅកម្ពុជាជនរងគ្រោះអះអាងទៀតថា បានរងក្នុងការវាយដំទរុនកម្មការបង្ខាំងទុកនឹងធ្វើការមួយថ្ងៃ16ម៉ោងយ៉ាងតិចដើម្បីឆោបោកមនុស្សឲ្យបានច្រើននៅតាមបណ្ដាញអ៊ីនធឺណិតអ្នកនាំពាក្យពិសេសនៃអង្គការសហប្រជាជាតិស្តីពីសិទ្ធិមនុស្សនៅកម្ពុជាបានលើកឡើងកាលពីឆ្នាំ2022ថាជនរងគ្រោះដោយការជួញដូរមនុស្សនៅកម្ពុជារស់នៅក្នុងឋានរួករងអំពីទរុនកម្មនិងអាចមានករណីស្លាប់ថែមទៀតផងរដ្ឋាភិបាលតៃវ៉ាន់វិញអះអាងថាក្នុងឆ្នាំ 2021មានជនជាតិតៃវ៉ាន់ជាច្រើនពាន់នាក់ដែលបានមកដល់កម្ពុជាហើយបានប័ណ្ណដំណឹងសូនមិនត្រឡប់ទៅតៃវ៉ាន់វិញ